ុំថេរានុថេរៈគ្រប់ព្រះអង្គដែលពោបងប្អូនទាំងអស់គ្នាមិញដាច់ទៅបើអឺឯងនឹងយកប្រធានបទអឺមួយទៅទៅនឹងបញ្ហានៅក្នុងជីវិតនេះដែលមានពុទ្ធបរិស័ទយើងអាចពិសេសអឺអ្នកដែលមានសេចក្តីទុក្ខហ្នឹងមិនមានតែមនុស្សចាស់ណាទាំងក្មេងទាំងចាស់ហើយអ្នកខ្លះហ្នឹងអឺក្មេងហ្នឹងសឹងតែមានវិបត្តិច្រើនជាងមនុស្សចាស់ទៅទៀតដោយសារមិនទាន់មានបទពិសោធន៍ច្រើននៅក្នុងជីវិតតែដល់ពេលជួបបញ្ហាទៅក៏អឺទប់ទល់បានហើយអាចនឹងនាំឲ្យគិតខ្លីចង់សម្លាប់ខ្លួនអីទៅទៀតក៏មានដែរអឺចាំបានខ្ញុំគណាមកពីគិតថាពធរនឹងមានសារៈសំខាន់សម្រាប់មនុស្សគ្រប់វ័យទាំងអស់ទាំងចាស់ទាំងក្មេងទាំងអឺទាំងស្រីទាំងប្រុសក្នុងវ័យណាក៏ត្រូវការអឺធម៌នឹងជួយដែលវាដូចជាយើងឈឺយើងវ័យណាក៏ត្រូវការប្រើថ្នាំដែរហើយធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងជាឱសថសម្រាប់ជួយសម្រាលទុក្ខមនុស្សកុំឲ្យមានសេចក្តីទុក្ខច្រើនពេកអញ្ចឹងបើមានពេលវេលាមានឱកាសក៏អាចឆ្លៀតដើម្បីយកថ្នាំមកទុកព្យាបាលផ្លូវចិត្តរបស់យើងធម៌របស់ព្រះអង្គបញ្យលពីហេតុផលប្រាប់ពីវិធីកាត់បន្ថយសេចក្តីទុក្ខក្នុងជីវិតនឹងឧទាហរណ៍និយាយពីរឿងការប្រកាន់ហួងហែងមានអ្នកអញខ្លាំងស្អីស្អីទៅតែបានដូចអញរហូតអីជីវិតវាមិនមែនចេះតែបានដូចយើងចង់រហូតទេដល់យើងមានបញ្ញាមួយប្រាប់ខ្លួនឯងថាជីវិតនឹងវាមានឡើងវាមានចុះអឺហើយយើងត្រៀមខ្លួនឲ្យហើយវាដូចជាក្មេងប្រឡងបាក់ឌុបយើងវាបានរៀនហើយចឹងដល់ពេលទៅប្រឡងវាអត់សូវភ័យទេយ៉ាងណាជីវិតរបស់យើងនឹងយើងបានត្រៀមឲ្យហើយថាជីវិតនឹងវាមានពេលដែលនឹងជួបបញ្ហាជាយថាហេតុជាចៃដន្យនឹកស្មានមិនដល់ក៏មានតែជីវិតនោះមានគូសាបងផុសមួយនោះគាត់មានកូន2នាក់ហើយប្តីពូននឹងល្អប៉ុនជីឡានទៅលេងនៅកំពង់សោមទៅគូស្នាក់ស្លាប់ទាំងអស់ទៅហើយគាត់នោះអ្នករៀនសូត្រល្អមែនតើហើយសិតរឿងនឹកស្មានមិនដល់អ្នកណាគូគិតថាវាមិនគួរអញ្ចឹងសោះប៉ុន្តែរឿងវាគួរដោយសារវាកើតឡើងអញ្ចឹងប៉ុន្តែមានមិនថាបដោយប៉ុន្តែយើងប្រយ័ត្នប្រយែងទេប៉ុន្តែវាអាចកើតឡើងជាយថាហេតុដោយចៃដន្យឬអីក៏អីអញ្ចឹងតែអញ្ចឹងបាននៅក្នុងធម៌នឹងឲ្យពិចារណាលោកពុទ្ធឲ្យពិចារណាឲ្យបានរឿយរឿយថាយើងចាស់យើងឈឺយើងស្លាប់ជាធម្មតាគ្មានអ្នកណាជៀសផុតបានទេកុំឲ្យមានសេចក្តីប្រមាទហើយយើងអាចនឹងបែកបាក់ព្រាត់ប្រាសពីមនុស្សជាទីស្រឡាញ់អឺថ្ងៃណាមួយឬក៏ជាចៃដន្យឬក៏ជាយថាហេតុមិនខានទេមិនអាចខាត់ទេពិចារណារឿយរឿយទៅវាធ្វើឲ្យយើងមានស្មារតីមួយពេលដែលរឿងនឹងកើតឡើងក៏យើងមិនសូវកើតទុកខ្លាំងដែរវាឧបមាដូចជាយើងមានម៉ែចាស់ហើយយើងគាត់ឈឺយូរហើយ10ឆ្នាំហើយអញ្ចឹងហើយយើងបានត្រៀមកាយត្រៀមចិត្តថាគាត់ថ្ងៃណាមួយនឹងលាចាកយើងទៅហើយយើងក៏បានប្រឹងប្រែងចាំគាត់អស់ពីសមត្ថភាពហើយ
ដល់ពេលគាត់ធ្វើដំណើរទៅគឺយើងមិនសូវកើតទុក្ខខ្លាំងដែរដោយសារយើងបានត្រៀមទុកយ៉ាងណាជីវិតហ្នឹងបើយើងមិនបានត្រៀមទុកទេអពេលការប្រព្រឹត្តហ្នឹងមកដល់វាកើតទុក្ខខ្លាំងឬក៏មិនចាំបាច់ទេចាំបាច់តែរឿងប្រព្រឹត្តទេរឿងរ៉ាវក្នុងជីវិតហ្នឹងដោយសារជីវិតហ្នឹងវាអំប៉ាក់អំប៉ើកដូចយើងបើកឡានលើផ្លូវយើងវាកលិកកលុកកលាក់វាឡើងទួលចុះទួលវាមានផ្លូវស្ទះវាមានភ្លើងស្តុបយ៉ាងទៅហើយជីវិតហ្នឹងវាអញ្ចឹងវាមានរឿងដែលយើងត្រូវប្រឈមមុខជាប្រចាំថ្ងៃអញ្ចឹងហើយបើយើងចិត្តរបស់យើងនេះវាអត់រឹងមាំវារងទទួលឥទ្ធិពលពីអារម្មណ៍ខាងក្រៅនឹងទាំងស្រុងពេកបើនិយាយពីថារាងកាយវិញវាអត់មានមុងស្ចងកុំឲ្យមូសខាំហើយដល់ចឹងគាត់នៅគេស្ដីបន្តិចគេថាបន្តិចគេធ្វើមិនត្រូវចិត្តបន្តិចមួម៉ៅក្ដៅក្ហាយកើតទុកដោយសារតែរឿងរ៉ាវខាងក្រៅបន្តិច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 ចឹងសកោចខំកលូតគេមូសខំកលូតចឹងទៅយើងអត់មានអីការពារសោះចិត្តនឹងវាអត់មានអង្គតិកោរឿងរ៉ាវខាងក្រៅមកវាមានអត្តពលផ្ទាល់តែម្ដងបើយើងនៅផ្ទះអ្នកធំអញ្ចឹងគេដាក់កាមេរ៉ាគេដាក់សន្តិសុខមុននឹងឲ្យមនុស្សចូលក្នុងផ្ទះហ្នឹងគេសួរនាំមកពីណាពីណីយ៉ាងណាចិត្តរបស់យើងហ្នឹងជួនគេយើងអត់បានឆែកមើលអ្វីដែលយើងយកមកទុកក្នុងគូក្បាលយកមកលេងចិត្តរបស់យើងរាល់ថ្ងៃហ្នឹងបើយើងបដោយឲ្យពួកខ្មោចព្រាយបិសាចមកនៅមកលេងចិត្តយើងរាល់ថ្ងៃវាមកលងមកប្រឡាចមកលួចប្លន់សេចក្តីសុខខឹងតិចទៅច្នៃតិចទៅស្អប់តិចទៅរវើរវាយស្មុគស្មាញភ័យព្រួយបារម្ភហ្នឹងវាសិតតែជីបៈពួកព្រាយបិសាចមកលងប្រឡាចជីកជន់លួចប្លន់សេចក្តីសុខពីចិត្តយើងទៅអញ្ចឹងតើយើងមានបញ្ញាស្មារតីសិក្សាពីការពិតនៃជីវិតមានពធនឹងនៅក្នុងខ្លួនជាប្រចាំដាស់តឿនក្រើនរំលឹកពេលជួបបញ្ហារឿងរ៉ាវខឹងអីចឹងស្មារតីនឹងដឹងថាអូអញខឹងអញ្ចឹងវាជួយទប់យើងវាមិនដូចពីការមិនទាន់ស្ដាប់ធម៌សោះហ្នឹងគឺថាប្រងប្រាវអញខ្លាំងអញជេរអញអាណាក៏អញខ្លាចដែរអញ្ចឹងទៅឧទាហរណ៍ខ្ញុំគិតថាអាមើលស្លាយតិចបាទបងប្អូនបើមានសំណួរអីក៏អាចសួរបានដែរខ្ញុំគិតថាឆ្លៀតពេលហ្នឹងឆ្លើយបានខ្លះបើមានពេលវេលារយៈពេលហ្នឹងមិនសូវបានជួបបងប្អូនច្រើនបាទជាឱកាសមួយដែលយើងបាននៅសល់មាននៃជីវិតហើយយើងបានមានសុខភាពល្អយើងមានឱកាសស្វែងយល់ពីពធជីវិតនឹងបើយើងរស់នៅដោយគ្មានការអប់រំខ្លួនអប់រំចិត្តនឹងទេជីវិតនឹងមិនបានសុខទេបើត្បិតថាមានលុយកាក់មានទ្រព្យសម្បត្តិកិត្តិយសខ្ពង់ខ្ពស់ខ្ញុំមានសមត្ថភាពជួបច្រើនដែរអ្នកដែលមានទ្រព្យសម្បត្តិមានមុខមានមាត់ហ្នឹងបើណាបើខ្វះធោក្នុងខ្លួនហ្នឹងមិនបានសុខទេប្រហែលខែមុននោះទួជាអ្នកចម្រៀងកូរ៉េនោះស្លាប់ទៅ3ចង្អប់ហើយទៅពី3អាទិត្យហ្នឹងអ្នក design mode របស់អាមេរិកាំង3ក៏សម្លាប់ខ្លួនទៅ
sự khóa lối trái là mình khóa đi bên này vì miền bà nhà từ tạm phát lời chật nâng chân bàn dưỡng thầy chi diêm hiệp chăm chật cùng nịch để bàn lò cùng áo ý chất nâng vì smok smile nâng vừa vì chân bê dưỡng mình bàn sọc đi hiện tự tu score cá bệnh này chỉ vật ở vậy để bàn cá là mình sẽ tập bàn tam chất dương chọn là hốt cồn mình sẽ tập phước thời chất dương là hốt càng nghĩ về mình sẽ tập bàn đối dương chọn là hốt cồn trái không có về mình sẽ tập đập cọp dương thử đối chất dương là hốt để dương nơi ta bắt đầu dương nơi ta nai nóm dương nơi ta chui prap chẳng phân là dương thờ miên vị thị đó sẽ cái đấy tục bị khả năng chất bỏ dương nhóm prang chui ở bị làm tập hiệp với bởi vì nẹ mình ảnh vọt tạm thế nâng cảm nẹ nà nẹ nâng tự tù tờ nâng miền nhà xua sầm nua này bị thông bê chơi mà mặt mình ở đây hình Hollywood này ta cạo bờ rum play chết bị bật tới bàn nhang đôi mà đây chân nữa như thế ở bờ rum tầng cay ở bờ rum tầng vệt cha ở bờ rum tầng chật à riêng ta buông lại như mình từ lui từ chợ từ plan từ ấy thứ ấy khỏa kia để ta thừa khỏa chỉ bị chào ấy kia nó vừa pay bùi bà rầm nó riêng chật riêng ở sang ngọc về chẳng bàn là cả phương sự mặt thị những cái ao gì đấy xa xa nên cùng từ lùi cùng từ ấy ôi chạy chạy kế tới vừa mình sợ vừa mình ngọc từ phương sự mặt thị mình bàn là ao hay bàn riêng chấp đa âm riêng đáp ấy vừa riêng phải vừa bị cá bớt này chỉ vật riêng phương sự mặt thị chẳng từ tới miền cả lại như miền bằng ôn sợi nhà thiết thật ta chung lệ lệ khăn nà chứ ta thôi đối với cũng mọi kịch chờn hướng kịch chờn vì chỉ đùm lọ bà chặt đấy chặt nó miền tuôn tí rồi mẹ kịch phần bờ sân chịu do thời dương phần đào ấy ở việc kịch ở miền tí rồi mẹ chót ở đôi khay đặt sai chẳng dương tam vi ở toàn vi ở tận tận này đi ở lụa vul vul vừa smoke smile dù dù tất cả chỉ miền bị bắt phải chết à cái tờ dương hiện trút bình đất mơ à rom này châu nông chặt bà dương nâng hay trút bình đất mơ chặt luôn ai phong miền smart đây mới bởi dây bị thân nè nơi mọt thì nó chỉ xong để sọc chỉ camera sẽ bắt tập hiệp chăm mơ nẹ châu mó ở rộng cũng ai sợ bà mô hướng mùa mai cả đại cả hai hướng ấy ôi hướng ấy khó khó nhưng mà châu nóng khu cơ ba bê khu cơ ba đấy vì ai chả lòng rộp bởi dương bà mô hướng smok smai chờ anh bê dương cũng với smok smai này mẹ thầm anh ai kịch bì nẹ đó tay ấy bà nè mình ơi tạm nán bồ miên nếp bần thư lây lộc vô bồ miên là ổ khá mà tục nông khu cơ bà vì đôi chí dương vô phá để miên mê rốt mà đào tử nông computer dương chẳng anh nâng đào tử vì chá lòng mê rốt chô nông computer dương ngay bởi dương miên antivirus cá bia nâng hay bởi vì khăn cái thời miền smart đấy đang ta chật anh khăn bởi vì chân này đang ta anh chân này bởi vì sđai khơi đang ta chật anh sđai khơi chật nó vừa về chân đang ta chật nó vừa về chân à nó dương đăng vì chẳng việc đủ ôp mà đủ dương bạc lan dương đăng ta lươn nó mà rồi hà dập cả lô mẹ nóng mà máu với ai miền khu thân á chẳng tôm tự dương chọn frang ở bật thoi là bươn này miền smart đây tạm đàn là hô không có chỉ vật nâng công bật đầu
khá tôi quỳ trong này sớm đang tự đó na thế là nâng miền này thì dương dương cắt xài khai nhau chất nó việc tự tạm cho lại nó ở miền bán tiền như miền xài mà đầy tiền mà vậy nhỉ ở Obama mà mới tiền được chưa nè xài đặc cô ấy xí mà tạm lư chứ nó bơ thọm đã cố với chú chất chọ sở chọ sở tùng kê này ôm xong khang lư này thì cái nào chọ dưỡng tiền mà bên chọ tiền mà bên nhưng nó chất nó vì chú chất on chất vì chú chất chân này vì chú chất kịch chờn vì chú chất là vừa là vừa gì nhưng dưỡng bên nào với khắng ố khắng à tiền mà bên nào chân này ố chân này là tiền mà bên nào anh nó tới dưỡng thưa mà chả cố dưỡng chỉ mà chả chất vậy nha nè bông bông miền sầm nô ấy tiệt vào nên miền nên mình nhận nít thà bề khăng kế thư yàng na từ ai tụ bà rằm bàn ngô vợ tây lục nè cùng hăng nó chung cá vì khai gì thì say bỏ mà nú hay chung cá vì ai mình đa màu pi chùm ngư nó không khuôn có ai thưa ấy nè nâng chặt chèo chào đây ưu tê hò tha nè nâng miên chùm ngư cơ bè bò viên chứ nè nâng pay của pay chèo chào của chèo chào dây bàm bán cứ các khuôn ấy mình chọn khăn hay bần à à chùm ngư nó bị tia nhỏ chặt hay chặt chèo chèo ba màn chẳng nó trong cảnh này nó dân thở chị ba chùm người đang ở bàn thu ba sự buồn thu năng tới vì vì ai thu bài này play chặt khác với bộ nè để miền bánh hà ưu đó ta cắt bằng mặt nè thlọc vẹt cắt sẽ trái miền tây bù ấy thlọc vẹt cắt ấy chẳng miền bà nhà hà thư ai ở rộm nâng chạp chiếu cháu nâng chờ nà à nâng ạp tì bùl này riêng cài tư lưu phá chất chùm này phá chất luôn anh phá tốt có ai thư ai dương chạp tư tù bà bò lại ưu tư bà mà nữ nâng thuộp tới chìm mà nữ ngọt ngô thuộp chìm mà nữ chú chất on chất bàm bán mục của mơ chèo chá là nâng cứ cứ nè nâng ấy tầm miên hưởng ấy tích mục của mơ giờ mong xâm đầy xâm đá ưu bóng bà chìa nì say bì khâm nát bà nè nâng bắt này nơi tệ ai cài bàn chân bên con ta thử phì dìm cả tăng chất cả dù lây bà tịp bạc chìa bà chám hay rừng mới tiếp để anh nói mọi miền ở tiếp bồi chập chơi chạy để dương nơi cho mùi nương mình nụ để dương to chặt chờn anh nương có bảy nhà để ưu thật thằng lại càng như dương on chặt cho mùi đã nương dương sâu pin chặt tân nương nương du du cả chim ngựa anh nương tham ăn mình đang thảo dự báo thật thật đồ càng như rồi còn mấy chiếc bên bữa ai tụt chặt bán dừng chi diêm cũng sâu mà lực hướng khóa cũng sâu chặt cũng hầu cũng sâu hồi chấm nói sáu cái bị bù ta dừng nực bị nè nâng ở dừng cái đại hại dừng ai hiện ạ này nhạt ở kê khó bị dừng ạ nhạt ở đàm đô khó bị đàm thân nào dương ảnh nhạt ở phần đây nếu vì cái bị cái bộ mình ai riệp mà đuổi chất dương chọn và này hay tôi là dương miền khăn tây miền ấp thôn khác trong chi vật nữa dương cùng cùng cứ thật say say thật tập bàn đuổi anh chọn anh đang bàn này tam tập kết chẳng dương miền bà nhà hay mới tiết mà nữa để chú chất tư anh đang có chặt chéo chá ở đây ui thật say của tư anh đang bán sọc này
ហើយវាជាអៀតហ្មងពិភពលោកនេះសម្រាប់ម្នាក់ហ្នឹងអាហ្នឹងយើងមិនមែនថាមិនឲ្យខ្វល់ពីគេទេយើងឃើញចំណុចណាជួយណែនាំប្រាប់យើងប្រាប់ទៅឲ្យបើចំណុចណាដែលថាវាលំមអាចអត់ឲ្យឲ្យបានគូចឹងទៅនិស័យរបស់គ្នាផ្សេងគ្នាចឹងនេះមានឈ្មោះសុកហេងការធ្វើសមាធិនឹងត្រូវនឹកចិត្តយ៉ាងម៉េចយោនឹងត្រូវការមានពេលមកមានគ្រូមានម៉ោអីធ្វើទៅប៉ុន្តែជាគូការសមាធិនឹងរបៀបធ្វើចិត្តឲ្យនឹងឲ្យស្ងប់ចឹងហ៎ហងៃនឹងតាមក្បួនវិទ្យាសាស្ត្រក្តីក្នុងពុទ្ធសាសនាក្តីដោយសេចក្តីចិត្តមនុស្សវារួរវាយបើភាសាបច្ចេកទេសហងៃគេហៅ multi task មនុស្សគិតអញ្ញាច្បុកច្បល់អ្នកវិទ្យាសាស្ត្ររកឃើញថានឹងជាមូលហេតុចម្បងនាំឲ្យមនុស្សមានទុក្ខច្រើនមានគេធ្វើការសិក្សាមួយនៅ Stanford ខ្ញុំគណាជួបមួយសាស្ត្រាចារ្យនៅប្រទេសស្រីលង្កាហ្នឹងគាត់ប្រាប់អញ្ចឹងហើយគេ recommend គេផ្ដល់យោបល់ឲ្យធ្វើសមាធិឲ្យមានសតិស្មារតីជាប្រចាំគេហៅ mindfulness អីដល់ពេលរបៀបធ្វើហ្នឹងទៅអ្នកខ្លះទៅជួយចាត់ធ្វើទាំងហើមចេញទាំងហើមចូលអានាបាណសតិហ្នឹងណារៀនទាញចិត្តកុំឲ្យហោះហើរទៅចិត្តយើងហ្នឹងស្វាលចាប់ឲ្យវាអង្គុយមកកន្លែងហ្នឹងវាមិនព្រមអង្គុយប៉ុន្តែ train វាវឹកហាត់វាឲ្យវាតាមដានខ្យល់ទាំងហើមចេញទាំងហើមចូលកុំឲ្យវាទៅណាអញ្ចឹងតែយូរយូរទៅយើងអាចត្រេនវាបានអូនៅនឹងចិត្តនៅនឹងទាំងហើមចេញទាំងហើមចូលប៉ុន្តែបើមានពេលវេលាសូមឲ្យទៅរកគ្រូពយល់បានក្បោះក្បាយអ្នកខ្លះទៅក៏ចម្រើនមេត្តាភាវនាទៅតើតើក្នុងសំណួរហ្នឹងមានញោមស្រីឬក៏អ្នកណាទេថាសវណ្ណវណ្ណីជាលថាគណៈដេកមិនលក់សោះលេបឆ្នាំងុយច្រើនក៏មិនលក់ទៀតទៅធ្វើដូចម្ដេចឆ្នាំហ្នឹងវាអាចជួយយើងម្ដងមកកាលប៉ុន្តែព្រោះវាជាប្រចាំវាអាចមានគ្រោះថ្នាក់ដល់សុខភាពវិញ្ញាណអីចឹងទៅយូរយូរទៅព្រោះឡើងកម្រិតរហូតពី1ទៅ2ពី2ទៅ3អីចឹងខ្ញុំគណៈធ្លាប់មានប្អូនស្រីម្នាក់នៅបញ្ញាសាស្ត្រគ្នាគេអត់លក់អញ្ចឹងក៏សាកឲ្យធ្វើពិសោធន៍មួយស្មារៀនហ្នឹងឲ្យចម្រើនមេត្តាលើតមុននឹងគេង5នាទីសូមឲ្យសោតពាក្យហ្នឹងញញឹមសบายចិត្តផ្ដោតសេចក្ដីស្រឡាញ់ឲ្យខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអហង្គសុខិតោហោមិនិទុក្ខោពាក្យនៅក្នុងវិសុទ្ធិមគ្គនឹងវែងជាងនឹងពលខ្ញុំកណាយោពាក្យខ្លីនឹងមកឲ្យបងអូនស្រីយើងមកសូត្រពេលមុនគេង5នាទីពេលក្រោយពីគេងនឹង5នាទីទៅហើយពេលណាទំនេរនឹងនៅម្នាក់ឯងមួយនាទី2នាទី3នាទីអីសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខឃើញបងអូនស្រីហ្នឹងក្នុងរយៈពេល10ថ្ងៃនៃការធ្វើពិសោធន៍ហ្នឹងគ្នាបានគេងលក់បានស្រួលជាងមុនដោយមិនចាំបាច់ប្រើថ្នាំឯប៉ុន្តែបើឧទាហរណ៍ថាញោមធ្លាប់ប្រើថ្នាំចឹងហើយហ្នឹងมันអាចភ្លាមភ្លាមបានទេពីព្រោះវាខុសក្បាលនេះវាទៅជាទម្លាប់បញ្ឈរភ្នែកគេងអត់លក់ចឹងហើយចឹងតលត្រូវការពេលវេលាអប់រំចិត្តអ្នកខ្លះស្ដាប់ធម៌ទៅអ្នកខ្លះទៅស្ដាប់ភ្លេងអីចឹងទៅណាអានឹងមានចឹងដែរអានឹងត្រូវការពេលវេលាខ្ញុំគិតថាធ្លាប់ជួបច្រើនគ្នាណាដែលមានបញ្ហាគេចាត់លក់ហ្នឹង
ទៅអាមេរិកនោះក៏ជួបដែរហើយគាត់ថាលើគាត់ធប់កាត់បន្ថយការប្រើថ្នាំនឹងបានច្រើនមែនទែនគាត់មកស្ដាប់ធម៌គាត់រៀនលះកាត់អភិបស្មុកស្មាញគិតច្រើនអីអីហ្នឹងគាត់ធូរស្បើយគាត់ដូចថាធម៌នឹងជួយព្យាបាលពីខាងក្នុងហើយថ្នាំនឹងជួយពីខាងក្រៅពីមុនគាត់ពឹងលើថ្នាំឡើងខ្លាយជាសើសើមនុស្សអស់ហើយដូចថាគាត់ពឹងលើថ្នាំពេកគាត់បានស្ដាប់ធម៌ទៅរៀងធូរហើយគាត់លែងគាត់មកប្រាប់គាត់លែងសើប្រើថ្នាំហើយឈ្មោះអីគេនេះប្រុសស៊ីតើធ្វើបែបណាទើបសម្រេចគោលដៅក្នុងការសម្រេចចិត្តនៅក្នុងធម៌លោកមានគោលការណ៍4ណែនាំឲ្យសម្រេចកិច្ចការងារដែលយើងចង់បានទី1ត្រូវរកការងារណាដែលយើងពេញចិត្តឲ្យបានយើងចង់បានអីឲ្យប្រកបសិនឧទាហរណ៍ទៅបើរៀនខ្ញុំចង់រៀនអាគីតិចខ្ញុំចង់រៀនធនាគារអញ្ចឹងឬក៏ខ្ញុំចង់រៀនពេទ្យអាហ្នឹងទៅចាប់ឲ្យដែលយើងពេញចិត្តហ្នឹងឲ្យបានសិននៅក្នុងធម៌លោកហៅថាឆន្ទៈមានន័យថាពេញចិត្តនឹងការងារហ្នឹងបើយើងគេសួរទៅចង់បានអីចង់ជោគជ័យវានឹងគេសួរចង់ជោគជ័យក្នុងរឿងអីថាខ្ញុំមិនដឹងដែរហ្នឹងអាហ្នឹងងាប់មកជីវិតនឹងបានអីទេអញ្ចឹងដំបូងគេសួរខ្លួនឯងថាខ្ញុំចង់ជោគជ័យខ្ញុំចង់បានអីមានការពេញចិត្តស្អីគេហើយកំណត់អានឹងឲ្យបានមួយឲ្យប្រកបសិនគោលដៅហ្នឹងហើយទី2ស្ពានដើម្បីចម្លងពីកន្លែងឈរបច្ចុប្បន្នទៅគោលដៅហ្នឹងអត់មានអីមកជំនួសការព្យាយាមបាននៅក្នុងធម៌លោកហៅវិរិយៈផងយើងបញ្ញាខ្សោយយើងចំណាយពេលយូរជាងគេគេបញ្ញាខ្លាំងគេទៅលឿនជាងយើងកុំប៉ុណ្ណឹងបច្ចេកគ្នាអីជួនកាលយើងអត់អាចលឿនដូចគេបានទេប៉ុន្តែយើងអាចរៀនសូត្រពីគេបានទី3អាយបើមិនទាន់បានសម្រេចកុំអស់សង្ឃឹមមានចិត្តតមានការត្រិះរិះពិចារណាកុំអស់សង្ឃឹមថាទៅមនុស្សជាមើលទៅអីអីចឹងអស់សង្ឃឹមនោមឲ្យឆាប់បរាជ័យខ្ញុំកណ្ដាលលើកករណីខ្លួនឯងទៅធ្វើវីដេអូនៅក្នុងFacebook ណាខ្ញុំកណាមមិនចេះអ្នកធ្វើ IT ខ្ញុំកណាមមិនចេះទេប៉ុន្តែដោយសារការពេញចិត្តក្នុងការធ្វើហើយនឹកឃើញតែវាជាវិធីផ្សព្វផ្សាយបានលឿនហើយដល់យុវជនដល់មនុស្សភាគច្រើនចេះតែប្រឹងធ្វើគិតមកដល់ឥឡូវនេះ 3-400 វីដេអូហើយដែលនៅក្នុង Facebook ហើយគេយកទៅដាក់ YouTube អីទាំងទៀតតែវាជាចំណងចំណូលចិត្តអ្វីដែលយើងចង់ហើយវាមានប្រយោជន៍ដែលយើងឃើញថាវាមានប្រយោជន៍យើងចេះតែប្រឹងទៅទៀតតើអញ្ចឹងមុខវិជ្ជាដែលយើងពេញចិត្តហ្នឹងសំបីហត់ក៏យើងនៅតែធ្វើការកើតដែរប៉ុន្តែបើសិនជាម៉ែបង្ខំឲ្យរៀនអាហ្នឹងរៀនបានពាក់កដាលបោះច ਵਾ ចោលកដាលទៅលេអាហ្នឹងដួលហើយបរាជ័យហើយទីអញ្ចឹងទី4គឺត្រូវតែឆ្លាតវាងវៃសួរនាំមានទំនាក់ទំនងល្អសុំយោបល់ពីគេអីចឹងទៅវាមានឆន្ទៈពេញចិត្តនឹងការងារនឹងឬអាណាដែលយើងពេញចិត្តវិរិយៈត្រូវតស៊ូព្យាយាមអត់មានអីជំនួសបានទេអាហ្នឹងហើយផឹងតាមសមត្ថភាពរបស់យើងចិត្តៈមានទឹកចិត្តនឹងពេញបបោមិនឆាប់អស់សង្ឃឹមទេហើយនឹងវិមង្សាបញ្ញាវៀងវៃសួរនាំស្រាវជ្រាវត្រេះរិះពិចារណាទំនាក់ទំនងល្អអីចឹងដែរអឺខ្ញុំគិតថាផែជាមិនបានវែងឆ្ងាយទៅទៀតទេមើលទៅប្រហែលថ្ងៃនេះមិនសូវជាសុខខ្លួនប៉ុន្តែខ្ញុំជម្រាបជូនបងប្អូនដែលបើមានពេលទំនេរថ្ងៃស្អែកអាចអញ្ជើញមកចូលរួមពិធីរាប់បាតនៅវត្តនិគតវ័នគុលតឹងម៉ោង9ជាងហ្នឹងចាប់ដើមរាប់បាត
ព្រះសង្ឃ200អង្គជាងក្នុងកម្មវិធីស្រោចសុគន្ធវារីអញ្ចឹងមានសទ្ធាជ្រះថ្លាគាត់ជឿតាមបុណ្យកុសលខ្ញុំកណាចូលរួមប៉ុណ្ណឹងចាំមានពេលលើកក្រោយទៀតចាំជួបមួយបងប្អូនទៀតបងថ្វាយគុំលឿនច្រើនពលា